បាទពុកម៉ែបងប្អូនឃើញលោកតាម្នាក់នេះគាត់កើតជំងឺមហារីកកូនកដុលរហូតដល់ដំណាក់កាលទី4ធ្លាយធ្លុះដំបៅពេទ្យព្យាបាលលេងកើតហើយតែឥឡូវនេះគាត់ជាវថ្នាំយើងឱសថរុក្ខជាតិព្យាបាលមហារីកនេះត្រឹមតែមួយមួយខែតែប៉ុណ្ណោះឥឡូវបងប្អូនមើលសាកសីពេញភូមិដែលបង្ហាញឥឡូវបងប្អូនទស្សនាមើលទាំងអស់គ្នាតើដំបៅគាត់យ៉ាងម៉េចគាត់ជាយ៉ាងម៉េចបាទជម្រាបសួរអ៊ំបាទជម្រាបសួរអ៊ំ ខាងនេះមើលអត់មានស្នាម បាទខ្ញុំសុំថតកតិចណាអ៊ំនេះស្នាមហ៎ ស្នាមទីមើលមិនស្គាល់ចាំស្គាល់ អ៊ំដបងកើតមហារាជកូនកដុលលលួយកកអាហ្នឹងពេទ្យព្យាបាលលេងជីហើយឥឡូវនេះអ៊ំជាដើរពេញភូមិបាទនេះអ្នកភូមិសើគាត់អ្នកដឹងណាមើលអឺបងបងអ្នកអ្នកភូមិដែលដឹងគាត់ដបងមិនដែរអាការៈគាត់ លឿគិតហើមកោ ចេញទឹកតាមជ្រាបជ្រាបមកវិញ ញ៉ាំនេះមើលរូបដបងញ៉ាំបាយញ៉ាំបាយហៀចេញតាមកហ៎បាទហើយសូមបញ្ជាក់ថាអឺថ្នាំយើងនេះគឺយើងបញ្ជាក់ចេញពីប៉ាស្ទ័រជាតិបាទជារុក្ខជាតិដែលគ្មានសារជាតិហាមឃាត់ឬក៏ប៉ះពាល់ដល់សុខភាពអីទាំងអស់បងប្អូនអាចញ៉ាំដូចបន្លែផ្លែឈើអីចឹងឆុងញ៉ាំបានគ្រប់ពេលវេលាទាំងអស់ណាវាជាប្រភេទម្សៅដែលយើងកិនរួចហើយជាប្រភេទតែបងប្អូនអាចឆុងញ៉ាំបានធម្មតាហើយញ៉ាំបានគ្រប់ពេលវេលាហើយអាការៈដែលមហារិចដំណាក់កាលទី1ទី2ទី3ទី4ដល់ពេទ្យលេងព្យាបាលហើយក៏យើងអាចញ៉ាំត្រឹមតែមួយខែជាងគឺបាត់ហើយណាចឹងសូមបងប្អូនជួយ share វីដេអូនេះផងបាទឲ្យដល់បងប្អូនដែលមានជំងឺមហារីកទាំងឡាយគាត់បានឃើញគាត់គាត់សូមតាក់ទងមកបើមិនជាទេខាងក្រុមហ៊ុនយើងនឹងសងលុយជូនបងប្អូនវិញណាបាទសូមបញ្ជាក់ចឹងបងប្អូនសូមជួយ share បាទបាទសូមអរគុណ។